បាទមានសួរពុកម៉ែបងប្អូនបាទ Ford អានឹងសូត្រប៉ុន្មានសូត្រ4ណា05 05លេខដៃកាពីតាបាទទៅមកថ្មីបាទអ្នកពុកម៉ែបងប្អូនបាទចាប់អារម្មណ៍ចង់បានភេទ Ford បាទយកចូលការទីបាទលក្ខណៈគ្រួសារបាទជួយមកមើលមកបាទលេខដៃកាពីតា05ណាតែមានផ្លាកលេខភ្នំពេញបាទ PC 8394បាទជាប្រភេទម៉ាស៊ីនម៉ាស៊ីនស៊ីនបាទឡានលេខដៃកាពីតាបាទសម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍បាទធ្វើការម្នាក់មកមកបាទហើយចង់បាន07ក៏មានដែរ07លេខដៃកាពីតាដែរបាទសម្រាប់ពុកម៉ែបងប្អូនមកមើលមកជុំដែរបាទហើយ Ford 05ហ្នឹងមានពីរគ្រឿងណាបាទមាន04មាន05បាទនេះចំហៀងណាមានក្រោយឆ្វេង ហើយសាប់រៈសាច់ដែកសាក់ស៊ីស្អីហ្នឹងបាទអត់មានពុកអត់មានច្រេះទេបាទធានាជូនណាបាទនេះអត់មានពុកអត់មានច្រេះសាក់ស៊ីទេបាទហើយខាងក្នុងវិញបាទនេះបំពាក់ក្រោមពូកបាទមួយឈុតណានេះពូកឈុតណាបាទនេះជាអាទ្វារហើយពុកម៉ែបងប្អូនចង់មើលប្លុកសិនពុកម៉ែបងប្អូនធ្វើការ chat មកបាទនេះពូកខាងមុខណាបាទនេះ ហើយ Ford នេះ05បាទនេះលេខដៃកាពីតាហើយជាងទ្វារនេះបាទហើយមួយទៀត04នោះ04នៅខាងនោះណាបាទនោះ04បាទឡើងជាជាងគុជរិចជាស្រេចបាទតែមានផ្លាកលេខបាទពីពី3ពីផ្ទះវិហារបាទឡានលេខដៃកាពីតាដូចគ្នាណាបាទពុកម៉ែបងប្អូនចាប់អារម្មណ៍ពុកម៉ែបងប្អូនអាច chat សួរឬ comment សួរបានណាមានប្រភេទ Ford Everest មាន Vigo បាទមានផ្សេងផ្សេងៗដូចជា RAV4 Morning Visto បាទចឹងពុកម៉ែបងប្អូនកុំភ្លេចជួយ like ជួយ share ណាបាទអរគុណនិងជម្រាបលា។